បាទថ្ងៃនេះយើងបើកព្រះគម្ពីរច្រើនបន្តិចអញ្ចឹងអ្នកណាដែលមានព្រះគម្ពីរឬក៏បើកព្រះគម្ពីរបានលឿនសូមជួយបើកឲ្យអានណាឥឡូវតោះយើងបើកទៅសុភាសិតជំពូក12ខ27គម្ពីរសុភាសិតជំពូក12ខ27ដល់ពេលខ្ញុំចែកចាយខ្ញុំនឹងឲ្យបើខខ្លះទៀតថ្ងៃនេះរៀនតែសុភាសិតទេណាហើយខ្ញុំមិនដែលអធិប្បាយសុភាសិតទេកម្រណាលើកទី1ណាអូខេព្រះគម្ពីរសុភាសិតជំពូក12ខ27អ្នកណាឃើញទំព័រជួយប្រាប់ផងទំព័រ953តោះបងប្អូនណាឃើញសូមជួយអានឲ្យលឺបាទត្រូវហើយត្រូវទៅអូខេដល់តែមកខបានហើយអានលឺម្ដងទៀតណាខ27ព្រៀងកុំជិលគ្មានបាច់អាក់ទេចិត្តឧស្សាហ៍ជាសម្បត្តិមានតម្លៃរបស់នោះអូខេព្រៀងកុំជិលគ្មានសាច់អាំងទេទោះបីមានសត្វជាច្រើននៅក្បែរហ្នឹងប៉ុន្តែរមហូបអត់បានទេប៉ុន្តែចិត្តឧស្សាហ៍ជាសម្បត្តិដ៏មានតម្លៃរបស់មនុស្សណាឥឡូវយើងយកខនឹងជាខចាំមាត់បានទេយើងយកតែពាក់កណ្ដាលបានថាចិត្តឧស្សាហ៍ជាសម្បត្តិដ៏មានតម្លៃរបស់ខ្ញុំបើមនុស្សទៅខ្ញុំមកទេណាចិត្តឧស្សាហ៍គឺជាសម្បត្តិដ៏មានតម្លៃរបស់ខ្ញុំតោះ1 2 3ចិត្តឧស្សាហ៍ជាសម្បត្តិដ៏មានតម្លៃរបស់ខ្ញុំដល់ទៀតចិត្តឧស្សាហ៍ជាសម្បត្តិដ៏មានតម្លៃរបស់ខ្ញុំគម្ពីរអីគេជំពូកបាទគម្ពីរបកប្រែចាស់គេថាចេះវិញអ្នកដែលមានចិត្តឧស្សាហ៍នឹងរកបានសម្បត្តិដ៏មានតម្លៃមនុស្សដែលមានចិត្តឧស្សាហ៍គេនឹងរកបានសម្បត្តិដ៏មានតម្លៃផែគ្នាណាបើយើងមានចិត្តឧស្សាហ៍នោះគឺជាទ្រព្យសម្បត្តិដ៏មានតម្លៃពីមុខកាលណាថាយើងឧស្សាហ៍យើងនឹងរកបានទ្រព្យសម្បត្តិជាច្រើនណាគម្ពីរបកប្រែចាស់គេថាមនុស្សដែលមានចិត្តឧស្សាហ៍គេនឹងរកបានទ្រព្យសម្បត្តិដ៏មានតម្លៃហ្នឹងហើយអូខេខ្ញុំអាចនឹងលើកយកមកឃ្លានិយាយថាមនុស្សឧស្សាហ៍នឹងខ្លាយទៅជាអ្នកមានអ្នកដែលមានចិត្តឧស្សាហ៍ខ្នះខ្នែងព្យាយាមគេនឹងខ្លាយទៅជាអ្នកមានតោះយើងអធិដ្ឋានមួយនេះសិនព្រះអង្គអើយសូមព្រះអង្គមានបន្ទូលមកកាន់ចិត្តកូនទាំងអស់គ្នានៅថ្ងៃនេះនៅក្នុងព្រះគម្ពីរសុភាសិតសូមព្រះវិញ្ញាណបរិសុទ្ធព្រះអង្គបង្រៀនយើងខ្ញុំទាំងអស់គ្នាឲ្យយើងបានស្គាល់អំពីសម្បត្តិដ៏មានតម្លៃរបស់យើងខ្ញុំម្នាក់គឺជាចិត្តឧស្សាហ៍ព្យាយាមអត់ធ្មត់តស៊ូគុំសូមថ្វាយពេលវេលានេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអូខេចិត្តឧស្សាហ៍ជាសម្បត្តិដ៏មានតម្លៃរបស់មនុស្សឬក៏មនុស្សដែលមានចិត្តឧស្សាហ៍គេនឹងរកបានសម្បត្តិដ៏មានតម្លៃចុះខ្ញុំសួរមួយទៀតទ្រព្យដ៏មានតម្លៃរបស់ក្រុមជំនុំអីគេបាទតែម៉េចព្រះពររបស់ព្រះអង្គអីទៀតណាមរតកដ៏មានតម្លៃរបស់ក្រុមជំនុំ
ទ្រព្យដែលមានតម្លៃរបស់ក្រុមជំនុំអីគេណាព្រះបងព្រះបន្ទូលព្រះគម្ពីរឬក៏ក្រឹតវិន័យរបស់ព្រះណាគឺជាមរតកដ៏មានតម្លៃរបស់ក្រុមជំនុំដែលទ្រង់បានប្រទានមកជាអាហារខាងព្រលឹងវិញ្ញាណយើងត្រូវអានត្រូវរៀនត្រូវស្វែងរកប៉ុន្តែថ្ងៃនេះយើងរៀនអំពីអ្នកដែលមានចិត្តឧស្សាហ៍គឺនឹងរកបានសម្បត្តិដ៏មានតម្លៃឬក៏ចិត្តឧស្សាហ៍ជាសម្បត្តិដ៏មានតម្លៃរបស់មនុស្សគ្រប់គ្នាណាមនុស្សដែលមានចិត្តឧស្សាហ៍គឺនឹងក្លាយទៅជាអ្នកមានអីខ្លះទី1ណាមានសុខភាពល្អឲ្យតែមានចិត្តឧស្សាហ៍ពីព្រោះកាលណាគាត់មានចិត្តឧស្សាហ៍បែកញើសអញ្ចឹងហ៎ឧទាហរណ៍ឧស្សាហ៍ដាំដុះឧស្សាហ៍ធ្វើការងារណាឧស្សាហ៍ចិញ្ចឹមផ្សេងកាលណាយើងឧស្សាហ៍យើងចលនាធ្វើចលនាអញ្ចឹងហ៎កាលណាធ្វើចលនាបែកញើសកាលណាបែកញើសមានសុខភាពល្អអូខេជឿអត់ណាចុះបើសិនជាយើងខ្ជិលវិញខ្ជិលតាំងពីហាត់ប្រាណតាំងពីដាំដុះតាំងពីចិញ្ចឹមតាំងពីធ្វើការគឺវាអត់មានចលនាគឺអត់មានសុខភាពល្អទេណាយ៉ាងឧស្សាហ៍ពាក្យថាឧស្សាហ៍មួយម៉ាត់ណាគឺវាមានកិច្ចការជាច្រើនឧស្សាហ៍រៀនសូត្រក៏ជាការឧស្សាហ៍មួយដែរអានក៏ជាការឧស្សាហ៍មួយដែរគម្ពីរទីម៉ូថេសាវកពោលថាចូលឧស្សាហ៍អានគម្ពីរណារៀនក៏ជាការឧស្សាហ៍ខំរៀនក៏ជាការឧស្សាហ៍យកចិត្តទុកដាក់អានក៏ជាការឧស្សាហ៍ណែចុះរកខំរកឧស្សាហ៍អត់រកឧស្សាហ៍ដែរខំធ្វើការឧស្សាហ៍អត់ណែរៀនអានរកធ្វើការណាដាំដុះចិញ្ចឹមសិតតែជាការឧស្សាហ៍ណាអញ្ចឹងឧស្សាហ៍ទី1នឹងមានសុខភាពល្អដោយសារតែយើងបញ្ចេញញើសណាឧស្សាហ៍គឺអត់នៅស្ងៀមទេគាត់នឹងធ្វើពលកម្មសកម្មភាពទី2អ្នកដែលមានចិត្តឧស្សាហ៍គឺនឹងមានចំណេះដឹងណាឧស្សាហ៍រៀនឧស្សាហ៍អានគឺនឹងមានចំណេះដឹងគឺនឹងមានជំនាញណាជំនាញឲ្យតែមានចិត្តឧស្សាហ៍ណាមានក្មេងៗខ្លះយើងខំយកទៅដាក់មណ្ឌលគាត់តែដេករៀនសោះនៅមិនបានរត់ប្លុចមកផ្ទះវិញអស់ចៅប្រហែលអ្នកនៅទួលគ្រោះវាទៅដាក់មណ្ឌលខ្ជិលអត់ឧស្សាហ៍ប្លុចមកផ្ទះវិញអស់ណាបើអ្នកដែលតស៊ូឧស្សាហ៍គេរៀនគេបានចំណេះគេទៅថ្ងៃមុខគេមានជំនាញគេមានការងារល្អមានទ្រព្យណាហ្នឹងឥឡូវជិះបើយើងសួរថាតើបងប្អូនចង់មានដែរអត់គ្រប់គ្នាចង់មានណាតើភាពមានបានវារត់មករកយើងស្រួលទេពិបាកមិនងាយទេត្រូវបាច់ញើសញើសត្រូវឧស្សាហ៍ណាហ្នឹងហើយណាអ្នកមានចិត្តឧស្សាហ៍នឹងមានចំណេះដឹងមានប្រាជ្ញាមានជំនាញណាមានជំនាញសប្តាហ៍នេះគេថាយើងត្រូវរៀនជំនាញឲ្យបានមួយពិតប្រាកដជំនាញអីក៏ដោយជំនាញកសិកម្មគាត់តែពាក្យកសិកម្មមួយម៉ាត់ហ្នឹងមានរាប់រយមុខមែនទេកសិកម្មមួយម៉ាត់ហ្នឹងមានរាប់រយមុខមានដាំដុះហើយអាដាំដុះមានមិនដឹងប្រមាណមុខមានចិញ្ចឹមមិនដឹងមានប្រមាណមុខឲ្យតែយើងរៀនមួយពិតប្រាកដឧទាហរណ៍មិនរៀនអីច្រើនទេខ្ញុំគាត់តែមើលតាម Facebook មួយថ្ងៃមុនណាមានម្នាក់គាត់រៀនជំនាញចិញ្ចឹមទា
đăng kỳ đâu mà khai bàn mà này kỳ riêng là một mức đấy kỳ nên chìm nuôi nhé là kỳ năng ở khai thì chi tết sát hôm nay cái màu chín trăm tỷ cái thà chìm nô mà khai rồi bàn $3,000 chìm nuôi tầm muốn trăm tỷ thì cái miềnประมาณ nó cái rực bông lụa rồi ngày đấy bạn này cái này cái miền chất u sa riêng cái miền chìm niên nếu bây giờ cái miền chìm niên này rồi bỏ kia đừng ấy kia đừng rốt bàn trộp đồng miền làm lấy xâm đặt gì vật kỳ đấy bởi sao chỉ bằng ôn rộp mơ riêng chìm niên ấy mũi ở bích bạc cọp có dương miền chìm nô miền trộp bàn đài ở tại dương miền chìm niên bích bạc cọp đấy nâu cái bông spư dương miền mình đối riêng chìm niên tỏ tức tỏ lớn chụp đặng mà sơn chết chụp ACC nhá anh nên mình đôi cái mình bạch bom thay thì nhiều chân đại chụp riêng hỡi chụp về dụ đọc bầm bay đầm bờ nam lại từ một phẩy bảy nhé rồi trong riêng chìm niếng prap của hol prap của xiên một năm cái riêng một đòn chun tới riêng tại bầm buôn khai khi rồi càng nghĩ ở dương với bán lôi chài bạn rồi đấy nên là chìm niên nè hai sấy cái miền lại thành thư ca tam thạc ký chỉ riêng ông lê sâm được chỉ con nhơn này nhơn nói này con nhơn nói cái bàn tự riêng nào cũng vừa lắm cái miền càng nghĩ thứ miền chui lưới cạn ở trong đại đó chỉ đài tịch tôi nhá cả khai viên thâu chán phần này bàn rụt bàn này đấy chẳng cái này dương miền chất u sa riêng cái đói an cái đói rô cái đói phơi ca cái đói đàn đỏ cái đói chỉ châm cái đói dương đằng miền sầm bạc nè chẳng bởi dương như chất u sa dương là miền mục mọt là trong sủng cúng dương là miền kỳ rọp án nè dương là miền kỳ chmục là óอะไรยังสู้บางคนแต่เปรสอยู่เปรสสลายเนี่ยอุตสาหหรือจะสลายเนี่ยเฉยองสลายเนี่ยอุตสาหมันเนี่ยนึกน้องกุนปีสเปโปกับทาเนี่ยนักเชื่อถือการแบบย้ำไหมชอบอ่านเจ้าแบบนะลูกโปกับทากอดมึงคอมปรังถือการจะยุบถึงไงดำใบกดกงชีวิตเพียงครูนกอดพ้องเสด็จดาวตามกดพ้องบำราพระองค์พ้องบางคนดำสเปโปสเปโปเปรสถือการนี้ไอ้ดีตังนะมนุษย์เพราะปัญญาก็จีสเวะบอกเปรสก็ดีตังปัญญาก็ทาก็ดีจังยุบจังไงดับใบลุกกดกงครูนกดพ้องเสด็จบอกกดพ้องบำราเปรสพ้องให้เปรสตีนโปตามระยะการได้กดคอมปรังปลายหนึ่งนะจังเนี้ยได้มีจัดอุตสาหหนึ่งเมียนกีชมูลอเมียนกีสลังรอบอ่านโจจัดเมียนเตะทมเป็นดมกบวกเมียนสระเป็นจึงรกมาเนี่ยอัดควักเอเมียนตรอบสมบัติเมียนลอยเมียนกะเมียนบอนสักเมียนกิจโยเมียนสุภาพมงคลเราก็เชื่อนะสมบัติเราเมียนนำไล่เราบอกยืมเนี่ยคือจัดอุตสาหให้บ่ยืมเมียนจัดอุตสาหยืมหนึ่งรบบานตรอบสมบัติบ่ยืมเมียนจัดอุตสาหยืมหนึ่งเมียนตรอบสมบัติอาเมนยังมาดังแต่บางโอนอุตสาหsơn mình nhìn sơn một ngày đấy nhìn chưa ủng nhận cái thôi nè ôn thay cho mua đôi chờ mẹ
បើប្រពន្ធអត់នៅបាយក៏មិនដាំបាទណាស់ចាំប្រពន្ធអត់នៅអត់ដេកអត់បាយហ្នឹងតើអ្នកមានគេមានដោយសារអ្វីគេចាប់ផ្ដើមនឹងពេលរៀនគេខំរៀនឧស្សាហ៍រៀនប្រវត្តិរបស់អ្នកមានគឺគេមានបានគឺគេចាប់ផ្ដើមនឹងការរៀនអស់ពីចិត្តរៀនយកជំនាញយកចំណេះយកប្រាជ្ញាដល់មកគេខំរកណារៀនហើយគេរកហើយគេសន្សំគេវិនិយោគណាហើយដឹងជាធ្វើការមួយថ្ងៃប្រហែលម៉ោងទេបងប្អូនអ្នកមានខ្ញុំស្ដាប់អ្នកខ្លះគេថាគេធ្វើការ10ម៉ោងមួយថ្ងៃខ្លះទៀតគេថាគេធ្វើការ12ម៉ោងខ្លះទៀត15ម៉ោងហើយម្នាក់ទៀតគាត់ថាគាត់ធ្វើការ18ម៉ោងណាគាត់ថាដោយសារតែតម្រូវឲ្យមានការសម្រាកញ៉ាំបាយហើយនឹងដេកខ្លះកុំអីគាត់អត់ឈប់ទៀតធ្វើការរហូតប៉ុន្តែយើងមិនធ្វើការដល់ប៉ុណ្្នឹងពេកទេព្រះឲ្យយើងសម្រាកក៏ប៉ុន្តែត្រូវមានចិត្តឧស្សាហ៍ព្យាយាមអត់ធ្មត់តស៊ូណាកិច្ចការដែលល្អយើងត្រូវឧស្សាហ៍ព្យាយាមតស៊ូណាយើងមានដីកាលពីខែមុនខែមុនខែនេះខែ5អូខែមុនខ្ញុំទៅខេត្តស្វាយរៀងក្រុមពេទ្យមួយទៅដល់ខេត្តស្វាយខេត្តព្រៃវែងឈ្មោះភូមិអាក្រៀកលោកតាម្នាក់នោះគាត់សូវគាត់ពេញជំរុកខ្ញុំមើលទៅគឺសើស្រូវហើយផ្ទះគាត់ធំមែនទែនហើយណែគាត់មានគោមួយវងក្រៅពីនោះមានមាន់មានទាណាគាត់មានអីវ៉ាន់ច្រើនទៀតមានឡានទៀតណាហើយគាត់បានប្រាប់ខ្ញុំថាលោកគ្រូលុយនៅដីតាខ្ញុំសួរគាត់ហេតុអីក៏មានស្រូវច្រើនម្ល៉េះថាលោកគ្រូលុយនៅដីតាមិនចំណាក់ស្រុកទៅប្រទេសណាទៅឆ្ងាយអីទេបើយើងមានតែគំនិតមានចិត្តឧស្សាហ៍តែនៅក្បែរផ្ទះយើងនឹងមានរលុយបានដែរគាត់ថាគាត់បុកដូងមួយធ្វើស្រែមួយឆ្នាំ3ដងគាត់ដំដូងបុកមួយធ្វើស្រែមួយឆ្នាំ3ដងហើយក្រៅពីនោះគាត់មានគូមួយវងហើយសត្វរបស់គាត់ហើយស្អីទៀតដំណាំអីដាំដុះណាគាត់ឧស្សាហ៍តានឹងខ្ញុំមើលទៅគាត់ឧស្សាហ៍ឲ្យសុខភាពគាត់ល្អដោយសារគាត់ឧស្សាហ៍គាត់មានសុខភាពល្អមានទ្រព្យសម្បត្តិអត់ខ្វះអីទេខ្ញុំមើលទៅគាត់អត់ខ្វះអីទេណាសុខភាពដឹងដែរយើងទៅផ្ទះគាត់ណានៅអាក្រៀកណាហើយអ្នកគ្រូសូលីក៏ទៅជាមួយគ្នាដែរណាពេលខ្លះគាត់អត់ដេកថ្ងៃផងគាត់រវល់នឹងដំណាំនឹងសត្វនឹងអីក៏ហើយសុខភាពគាត់មាំគាត់អាយុប្រហែលជាជិត80ឆ្នាំហើយណាឧស្សាហ៍មានសុខភាពល្អមានទ្រព្យសម្បត្តិមានអ្វីៗទាំងអស់ឃើញទេឥឡូវតោះយើងបើកមើលគម្ពីរសុភាសិតដដែលចំពុក12ខ11សុភាសិតចំពុក12ខ11អ្នកណាម្នាក់អានលឺឲ្យបងប្អូនឯទៀតស្ដាប់បានផងណាបាទអ្នកណាឃើញមុនអានុនតោះអ្នកខំប្រឹងធ្វើស្រែចម្ការរហូតមានអាហារបរិភោគរីឯអ្នកចូលចិត្តលោកប្រាជ្ញពីនោះខ្វះការពិចារណាបាទ
សុភាសិតចំពុក12ខ11បើយើងខំប្រឹងប្រែងធ្វើស្រែចម្ការយើងអត់ខ្វះអាហារបរិភោគទេណាប៉ុន្តែយើងខំប្រឹងកុំឲ្យគ្រាន់តែមានស្រូវក្នុងជរុកខំប្រឹងរហូតដល់អាចលក់ចេញទៅអរេពេលព្រះអង្គបង្កើតលោកុបាតចំពុក1ខ27 28ពីអង់គ្លេសថា be fruitful ប៉ុន្តែកាពីខ្មែរយើងគេបកប្រែរៀងអត់សូវល្អកាពីខ្មែរយើងគេបកប្រែថាចូលបង្កើតកូនចៅឲ្យបានច្រើនអញ្ចឹងហ៎យើងស្ដាប់ទៅអាយ៉ាបង្កើតកូនចៅប៉ុន្តែន័យវាមែនតើច្បាប់ដើមនោះគឺថាមិនមែនបង្កើតកូនចៅតែប៉ុណ្ណោះទេបង្កើតផលផ្លែឲ្យបានច្រើនណាបើសំណាជាខកពីនឹងបង្កើតកូនចៅឲ្យបានច្រើនមានន័យថាអ្នកគ្រីស្ទានអត់ស្ដាប់បង្គាប់ព្រះទេអត់មានបង្កើតផលមកតែមានកូនមួយផងត្រូវនេះគ្រូលីណាទៀតអត់មានកូនបាទមានកូនខាងវិញ្ញាណអញ្ចឹងន័យរបស់វាបង្កើតណាផលផ្លែបង្កើតផ្លែផ្កាបង្កើតភោគផលឬក៏បង្កើតក្រុមជំនុំឲ្យបានច្រើនបង្កើតឲ្យមានអ្នកជឿឲ្យបានច្រើនគាត់អត់មានកូនប្រកើតតែគាត់មានកូនខាងវិញ្ញាណកូនដែលស្នាក់នៅដមនៅកូនសិស្សដែលស្នាក់នៅកន្លែងណាព្រីស្មាច់អាហ្នឹងកូនណាខាងវិញ្ញាណអញ្ចឹងអត្ថន័យដែលថាពេលបងបង្កើតមនុស្សហើយណាចូលបង្កើតអ្វីបន្តទៀតពីព្រះអង្គបង្កើតភោគផលព្រះអង្គបង្កើតក្របពូជព្រះអង្គអត់បង្កើតតទៀតទេឲ្យយើងបង្កើតក្របពូជនោះឲ្យបានច្រើនតទៅទៀតយល់អត់កុំឲ្យធ្វើសម្រាប់តែយើងហូបប៉ុន្តែធ្វើឲ្យបានលក់ចេញទៅឃើញទេប្រទេសថៃគេធ្វើស្រូវរហូតលក់ចេញទៅបរទេសប្រទេសវៀតណាមគេលក់ស្រូវចេញទៅបរទេសណាមិនគ្រាន់តែហូបទេប្រទេសយើងក៏លក់ដែរតែលក់តិចជាងគេបើយើងចិញ្ចឹមគ្រាន់កុំឲ្យគ្រាន់តែចិញ្ចឹមសម្រាប់តែហូបក្នុងផ្ទះយើងតែចិញ្ចឹមលក់ដើម្បីឲ្យបានលុយយកលុយទៅទិញមាសនោះគឺជាសម្បត្តិដ៏មានតម្លៃដោយសារចិត្តដែលយើងឧស្សាហ៍អាមែនខ24ជំពូក12ក៏ដែរណាម្នាក់អានជំពូក12ខ24ណាមនុស្សឧស្សាហ៍នឹងខ្លាយទៅជាមេគ្រប់គ្រងដែលគ្រប់ជើងច្របល់នឹងតែខ្លួនជាក្នុងគេបាទអញ្ចឹងគម្ពីរសុភាសិតប្រាប់យើងហើយបកស្រាយពន្យល់ប្រាប់យើងទៀតហើយជំរឿសជារបស់យើងតើយើងចង់ធ្វើជាមេគ្រប់គ្រងគេឬក៏ចង់ធ្វើជាខ្ញុំបម្រើគេបាទចង់ធ្វើជាមេគ្រប់គ្រងឬក៏ចង់ធ្វើខ្ញុំគេបើយើងចង់ធ្វើជាអ្នកគ្រប់គ្រងគេត្រូវមានចិត្តឧស្សាហ៍យើងទៅធ្វើអីកន្លែងណាមួយពេលដែលយើងមានចិត្តឧស្សាហ៍មេខាងលើគេមើលឃើញគេរើសយើងធ្វើជាអ្នកដឹកនាំអ្នកគ្រប់គ្រងអ្នកត្រួតត្រាអាមែនបើយើងឧស្សាហ៍ក្នុងការរៀនសូត្រទៅថ្ងៃអនាគតយើងនឹងក្លាយទៅជាមេគេអត់នៅក្រោមគេទេអញ្ចឹងលើកទឹកចិត្តកូនចៅយើងជំនាន់ក្រោយឲ្យខំរៀនដើម្បីក្លាយជាមេគេកុំឲ្យធ្វើជាអ្នកបម្រើគេអត់ស្រួលទេយល់ទេអញ្ចឹងយើងមើលចំពោះ24ខ23ហ្នឹងចំពោះ14ចំពោះ14ខ23សុភាសិតទៅដល់ណាបើតែសុភាសិតបានហើយព្រឹកនេះណាចំពោះ14ខ23តោះមានណាម្នាក់ឃើញអ្នកណាធ្វើការអ្នកនោះតែងតែទទួលប្រាក់នឹងចាំជីវិតរីឯអ្នកដែលការគ្រប់ប្រាក់រមានចិត្តគឺក្របាទអ្នកណាធ្វើការអ្នកនោះតែងតែបានទទួលប្រាក់ចិញ្ចឹមជីវិតណាឥឡូវចំពោះ15ខ19ចំពោះ15ខ19ផ្លូវរបស់ជើង
ទៀងត្រង់រៀបស្មើល្អ បាទផ្លូវរបស់មនុស្សខ្ជិលមានសិតតែបន្លាមានន័យយ៉ាងម៉េចបន្លាគឺអីគេតំណាងឲ្យឧបសគ្គណាគាត់ទៅមើលទៅអូយធ្វើមិនកើតទេធ្វើមិនបានទេប៉ុន្តែយើងត្រូវតែមានគំនិតវិជ្ជមានថាខ្ញុំអាចធ្វើបានឃើញផ្លូវរបស់មនុស្សឧស្សាហ៍វិញគឺទៅមើលទៅរៀបស្មើអាចធ្វើបានណាដូចជាម៉ូសេចាត់ឲ្យអ្នកស៊ើបការនៅស្រុកកាណានចាប់ពួកអ៊ីស្រាអែលទៅស៊ើបការមើលទៅមានមនុស្សជាច្រើនថាអូបានទេអ្នកស្រុកនោះមានធំណាយើងមិនអាចទៅនៅស្រុកនោះបានទេប៉ុន្តែមានតែ2អ្នកនេះគេថាព្រះនឹងប្រទានស្រុកនោះឲ្យយើងស្រុកនោះល្អណាស់យើងអាចណាយកបានឈ្នះបានអញ្ចឹងព្រះបានបង្កើតឲ្យយើងមានលទ្ធភាពសមត្ថភាពដើម្បីធ្វើកិច្ចការជាច្រើនបានមើលគេធ្វើដែកហោះនៅលើអាកាសគេធ្វើបានមានទេយើងក៏ទៅធ្វើដាំដុះចិញ្ចឹមឲ្យបានភោគផលឲ្យច្រើនមើលរឿងអីយើងធ្វើបានណាជំពូកទី20ខ13ពុក13ជំពូក20ខ13ជំពូក20ខ13បើអ្នកគិតតែពីទេអ្នកមុខជាផ្លឹកទូក្របើអ្នកចង់មានអាហារគ្រប់គ្រាន់ចូលក្រោកឡើងពីព្រលឹមណាកុំដូចស្ពឹកសពន់ណាដេកច្រើនពេកមិនល្អទេសុខភាពក៏មិនល្អដែរណាដេក5ម៉ោង6ម៉ោងបានហើយយប់ណាអញ្ចឹងព្រលឹមឡើងភ្ញាក់មិនមែនមើលទូរស័ព្ទមើល Facebook ទេណាភ្ញាក់ដើម្បីធ្វើការរកស៊ីចិញ្ចឹមដាំដុះណាខ្ញុំជឿថាបងប្អូនខែភាសានេះគឺថាភ្ញាក់ពីព្រលឹមហើយណាជួររស់ណាអូខេក្រោកឡើងពីព្រលឹមជំពូក21ខ17ពុក21ខ17ជំពូក21ខ17បាទ21 17តោះអ្នកដែលធ្វើនឹងការសប្បាយតែងតែព្រាបនឹងក្រនេះឯងអ្នកដែលចូលចិត្តស៊ីផាត់មិនអាចទៅជាអ្នកមានឡើយបាទអ្នកដែលភ្លើននឹងការសប្បាយតែងតែធ្លាក់ខ្លួនក្រឬឯអ្នកដែលចូលចិត្តស៊ីផឹកមិនអាចទៅជាអ្នកមានឡើយបាទអូខេមានអ្នកខ្លះគាត់និយាយទៅចេះគាត់ថាអ្នកស៊ីផឹកគឺឧស្សាហ៍ដែរតាជួនកាលតាំងពីពលុបដល់ពាក់ដល់ទៀតឧស្សាហ៍ដែរណាអ្នកលេងល្បែងឧស្សាហ៍ដែរតាលេងឲ្យយប់ពេលភ្លឺណាអានឹងឧស្សាហ៍រឿងផ្សេងឧស្សាហ៍នឹងអត់កើតទេណាឧស្សាហ៍នឹងលាយជាមួយនឹងបាបហើយអត់មានអ្នកណាមានដោយសារល្បែងហើយនឹងស៊ីផឹកទេណាអត់មានទេណាមានតិចណាស់ណាជំពូកទី22ខ13មនុស្សកំជិលតែងពោលថាមានសត្វសឹកមួយនៅខាងក្រៅវាមកជាហែកខ្ញុំស៊ីនៅកណ្ដាលផ្លូវស្ដោះសារទេអត់មានសត្វសឹកណាទេអត់មានសត្វតោសត្វខ្លាអីទេទេអញ្ចឹងណានៅស្រុកយើងសម័យប៉ុលពតមានសត្វខ្លាមានសត្វអីឥឡូវហ្នឹងអត់មានតិចទេមានអត់បើមានក៏មានឆ្ងាយដែរអញ្ចឹងណាអញ្ចឹងជួនកាលទៅជួនកាលយើងដោះសារទេអត់ហ៊ានទៅខ្លាចខ្លាមកកំជិលឥឡូវជំពូក24ខឥឡូវមិនបាច់មើលក៏បានដែរជំពូក24មនុស្សកំជិលដែរហ្នឹងណាឥឡូវយើងមិនបាច់មើលមនុស្សកំជិលទេមើលមនុស្សសាវិញណាពុំ28ខ19ពុំ28ខ19
តោះអ្នកណាម្នាក់អានមើល អ្នកដែលខំធ្វើផ្នែកចំការតែងតែមានអាហារបរិភោគរីឯអ្នកជិលក្រអូបក៏មានចិត្តខ្លួនតបយ៉ាង អញ្ចឹងសុភាសិតនៅថ្ងៃនេះយើងឃើញពីរសំខាន់អ្នកឧស្សាហ៍ហើយលទ្ធផលរបស់គេនឹងទៅជាយ៉ាងណាគេនឹងមានទ្រព្យសម្បត្តិមានអាហារមានស្រូវពេញជំរុកមានអ្វីគណៈឧស្សាហ៍នឹងមានចំណេះជំនាញចំណូលលុយកាក់ហើយយើងយកលុយកាក់ហ្នឹងទៅទិញសម្ភារៈណាដែលយើងត្រូវការម៉ូតូមាសពេជ្រឡានផ្ទះណាคล้ายទៅជាណាទ្រព្យសម្បត្តិដ៏មានតម្លៃហើយម្ខាងទៀតយើងឃើញមនុស្សអីគេខ្ជិលយល់ទេពាក្យទៅនឹងឧស្សាហ៍អីគេខ្ជិលពាក្យទៅនឹងខ្ជិលគឺឧស្សាហ៍អញ្ចឹងយើងត្រូវមានចិត្តឧស្សាហ៍ជាយាមបើសិនណាជាយើងចង់ឃើញមានសុភមង្គលក្នុងគ្រួសារយើងមានផ្ទះធំទំនំខ្ពស់មានម៉ូតូជិះល្អគេឬក៏មានឡានមានទូទឹកកកមានម៉ាស៊ីនត្រជាក់ណាមានម៉ាស៊ីនត្រជាក់មានម្ហូបអាហារសម្លៀកបំពាក់មានអ្វីៗទាំងអស់អត់ខ្វះខាតគឺវាតកតងនឹងសម្បត្តិដ៏មានតម្លៃរបស់យើងគឺចិត្តឧស្សាហ៍នៅពេលដែលយើងមានចិត្តឧស្សាហ៍យើងនឹងមានសម្បត្តិណាដ៏មានតម្លៃបងប្អូនធ្លាប់អានសុភាសិតចំពុក31និយាយអំពីស្ត្រីគ្រប់លក្ខធ្លាប់អានអត់ឥឡូវមិនអានទេចាំទៅអាននៅផ្ទះខ្លួនឯងសុភាសិតចំពុក31ខ10រហូតទៅគេនិយាយអំពីស្ត្រីគ្រប់លក្ខមានបងប្អូននៅទីនេះស្ត្រីគ្រប់លក្ខហើយក៏ពីសុភាសិតប្រាប់ថាស្ត្រីគ្រប់លក្ខកម្ររកបានណាស្ត្រីគ្រប់លក្ខគឺជាស្ត្រីម្នាក់ដែលធ្វើការអត់ទំនេរដៃតាំងពីព្រលឹមដល់ព្រលឹមហើយឲ្យកិត្តិយសដល់ក្រុមគ្រួសារផ្គត់ផ្គង់ចំណីដល់អ្នកបម្រើដល់កូនចៅលក្ខណាអូខេអញ្ចឹងព្រមទូលព្រឹកនេះសម្រាប់អ្នកដែលចង់បានស្កប់ចិត្តឲ្យនៅចំណងជើងថាម៉េចព្រឹកមិញណាសម្បត្តិដ៏មានតម្លៃរបស់មនុស្សគឺចិត្តឧស្សាហ៍អ្នកដែលមានចិត្តឧស្សាហ៍គេនឹងរកឃើញសម្បត្តិដ៏មានតម្លៃយល់ទេអូខេអញ្ចឹងបើបងប្អូនចង់ឃើញសុភមង្គលចង់បានសុភមង្គលមានតែពិធីនឹងឯងគឺមានចិត្តឧស្សាហ៍សម្រាប់ក្មេងៗចំនួនក្រោយកំពុងនៅរៀនតើយើងចង់ក្រដូចឪពុកម្ដាយយើងដែរអត់ណាចង់ក្រលំបាកដូចឪពុកម្ដាយយើងអត់បើអត់ទេត្រូវមានចិត្តឧស្សាហ៍ក្នុងការរៀនសូត្រពេលរៀនត្រូវរៀនឲ្យអស់ពីចិត្តយល់ទេចៅកុំរៀនលេងកុំរៀនឲ្យបានតែមួយជាប់រៀនឲ្យបានពូកែថ្មីនេះអ្នកដែលរៀនពូកែខាងគណិតគេឲ្យម៉ូតូដល់3ម៉ូតូថ្មីម៉ូតូ3ឲ្យលុយនឹងប្រមាណនេះណាខំរៀនហើយខំរៀនបំរះយល់អត់ទាំងស្រីទាំងប្រុសកូនចៅយើងកុំឲ្យគិតថាឯងស្រីនឹងរៀនស្អីដែរឯងរៀនដល់កម្រិតណាក៏នៅតែដាំបាយឲ្យនៅតែធ្វើស្រែកុំគិតអញ្ចឹងយើងដូរគំនិតនឹងចេញពេលដែលគេរៀនបានខ្ពង់ខ្ពស់គេមានការងារធំដុំគេមានលុយកាក់ច្រើនជួយជីវភាពទ្រព្យសម្បត្តិនឹងមានយល់ទេចឹងណែចៅកូនចំនួនក្រោយខំរើបំរាស់ពីភាពក្រីក្រឲ្យទៅជាមានបាននៅថ្ងៃអនាគតអាមែនកុំឲ្យលំបាកដូចឪពុកម្ដាយយើងលំបាកណាមែនធំណាចាប់នៅសិបរីសួរតេតគ្រូសៀនមានមណ្ឌល
ស្នាក់នៅព្រៃស្មាច់ណារៀនបន្តទៀតចប់ពី12ទៅមហាវិទ្យាល័យទៀត3 4 ឆ្នាំទៀតណាអូខេតោះអធិដ្ឋានជាមួយខ្ញុំ